ដំណឹងល្អខេត្ត7នេះនឹងបើកជុទ្ធនីយការច័បវាសាំងអាស្ត្រាសិនីកាដុសជំរុញឬដុសទី3មុនគេបងប្អូនជាទីគោរពរាប់អានមកយងទៅតាមសេចក្តីប្រកាសនឹងការណែនាំរបស់ប្រមុខរដ្ឋាភិបាលដែលលោកបានគិតគូរចំពោះក այ ច័បវាសាំងជូនមន្ត្រីរាជការក្រមក្រសាកងតបអៅសនឹងក្រមក្រសាកងតបនីតិហ៊ានពុតិហ៊ានក៏ដូចជាអ្នកដែលពពន់ផ្សេងផ្សេងទៀត ដើម្បីបងការនឹងទប់ស្កាត់ជំងឺកូវីដ -19 ដែលមានប្រភពមកពីប្រទេសឥណ្ឌានៅពេលថ្មីៗនេះដែលរីរាតត្បាតពីបាយយើងលោកបានយកចិត្តទុកដាក់យ៉ាងខ្លាំងនៅក្នុងការចាក់ជូនប្រជាពលរដ្ឋនឹងចាក់ជូនមន្ត្រីរាជការជាដំបូងការចាក់ដូសជំរំឬដូសទី3នេះដើម្បីបងការឲ្យបានកាន់តែល្អឲ្យជៀសវាងផុតឆ្ងាយពីជំងឺកូវីដ -19 ដែលមានប្រភពមកពីប្រទេសឥណ្ឌា នៅព្រឹកថ្ងៃទី7ខែសីហាឆ្នាំ2021នេះក្រសួងសុខាភិបាលនៃប្រតិជនាចកកម្ពុជាបានចេញផ្សាយនៅសេចក្តីជូនដំណឹងស្ដីអំពីការចាក់វ៉ាក់សាំងប្រឆាំងនឹងជំងឺ Covid ប្រភេទ Astrazeneca ដូសជំនួយឬដូសទី3នៅខេត្តចំនួន7ដែលមានការរីករាយដាក់ឆ្លងនឹងពាក់ព័ន្ធជាមួយនឹងបញ្ហា Covid នោះផ្អែកតាមសេចក្តីចុះផ្សាយឲ្យដឹងថានៅក្នុងថ្ងៃទី6ខែសីហា ឆ្នាំ2021កន្លងទៅនេះសំឡេងដេចុហ៊ុនសែនលោកបានចេញនៅសេចក្តីប្រកាសឲ្យគណៈកម្មាធិការចាក់វ៉ាក់សាំងបង្កាយជំងឺ Covid ទូទាំងប្រទេសរៀបចំកាចាក់វ៉ាក់សាំង Astrazeneca ដូសជំរុញឬដូសទី3សម្រាប់អ្នកដែលបានចាក់វ៉ាក់សាំង Sinovac Sinopharm នៅជូនដល់ក្រុមគ្រូប៉ែតជុំមុខត្រូវចាក់ទាំងគ្រូប៉ែតរត់និងឯកជន មន្ត្រីរាជការនៅក្នុងខេត្តមន្ត្រីជាប់កិច្ចសន្យាកងទ័ពកងទ័ពនិងកងទ័ពអសរក៏ដូចជាគ្រូសាកងទ័ពនិងនគរបាលអតីតយុទ្ធជននៅក្នុងខេត្តចំនួន7ដែលមានដូចជាខេត្តបាត់ដំបងខេត្តបន្ទាយមានជ័យខេត្តបៃលិនខេត្តកោះកុងខេត្តឧដុង្គមានជ័យខេត្តពោធិ៍សាត់ខេត្តប្រះវិហារចាប់ពីថ្ងៃទី8ខែសីហាឆ្នាំ2021នេះតទៅអភិបាលនៃគណៈអភិបាលខេត្ត នឹងប្រធានមន្ត្រីសុខាភិបាលទាំង7គឺត្រូវដាក់ចែងនៅសេចក្តីជូនដំណឹងនិងរៀបចំទីតាំងរួមទាំង3ក្រុមគ្រូ8ឲ្យបានរួចរាល់មុនពេលវេលាទៅតាមទីតាំងដែលបានកំណត់តាមប័ណ្ណទុបស្កាត់ការឆ្លងរីករាលដាននៃជំងឺ Covid ជាពិសេសប្រភេទ Delta ដែលអាចឆ្លងទ្រង់ទ្រីធំប្រសិនបើយើងទាំងអស់គ្នាទុបស្កាត់មិនបានទាន់ពេលវេលានិងកុំភ្លេចអនុវត្ត ហើយបានខ្ចូលជូន៣កំ៣កាពីនេះបើយងទៅតាមការបញ្ជាដូច្នេះការចូលរួមពីពុកម៉ែបងប្អូនពិតជាមានសេចក្តីសំខាន់ខ្លាំងណាស់ហើយសារៈសំខាន់បំផុតនោះគឺត្រូវតែចូលរួមសាកាដូច្នេះបងប្អូនប្រជាពលរដ្ឋត្រូវតែគោរពឲ្យបានខ្ចូលជូននៅវិធានការណានារបស់ក្រសួងសុខាភិបាល៣កំ៣កាពីនិងគោរពឲ្យបានខ្ចូលជូនតាម៣ជានទៅដល់នីការលុបបំបត្តិ នៅជំងឺ Covid ដ៏ចង្រៃមួយនេះតរតតែបងប្អូនម្នាក់ម្នាក់សហការទាំងអស់គ្នាបញ្ញៈបន្តិចម្នាក់បន្តិចតើយើងអាចឈានតដល់និភាពជោគជ័យដូចក្នុងព័ត៌មាននេះមានប្រណាំងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតសូម Subscribe ទាំងឡាយ